ត្រូវគ្នានៅ អត់តនៅមេតនំ អត់តហ្នឹងគេអត់ព្រមមិនក៏មិន គេអឺតនបើកចិត្តអីគេព្រមមើលយើងជួយ អូមែនតើមែន ខ្ញុំអឺបាក់និយាយអឺរបៀបនៅចាំមើលគាត់ដែរ អូមានន័យថាឥឡូវហ្នឹងគឺយើងតែយើងអត់តន់និយាយទាំងអស់សុំអត់និយាយទាំងអស់ អត់តន់និយាយអីចាំមើលនិយាយទៅចេះចាំមើលសិន អេប៉ុន្តែឧមាថាបើត្រូវគ្នាលឿនមេមានកដោឲ្យណា ដល់ឲ្យទៀត អូឥឡូវចេះហើយអសារក្រោយសុំច្បាស់លាស់ណា បាទ ដល់ខាងប្រុស អឺឥឡូវចេះហើយតោះមកខមមិនមកតើឧមាថាបើពួកគាត់ត្រូវគ្នាតើកដោអីដែលស័កសម hashtag ចង់ឲ្យឡាឡានឹងប៉ប៉រៀបការចង់ឲ្យឡាឡានឹងប៉ប៉រៀបការក៏មិនច្រើនចឹងឡាសារ៉ានៅធីមខាងណា ធីមប៉ប៉ បើគ្នាធីមឡាឡា យេចង់ខ្ញុំធីមប៉ប៉ខ្ញុំចង់ឲ្យឡៃឡៃប៉ប៉ត្រូវគ្នា ដូចគ្នាម៉ែ ចាអ្នកនរគ្នាពងមើលចាត្រូវគ្នាអត់ ដូចគ្នាម៉ែគ្នាធីមឡាឡាចង់ឲ្យឡាឡាមួយត្រូវគ្នាមួយប៉ប៉ ខ្ញុំវិញណាខ្ញុំធីមប៉ប៉លើខ្ញុំធីមប៉ប៉កែប្រែច្រើនបាត់ចូលបែប sweet ទិញ LV ឲ្យឡៃឡៃអស់ឡើងបានបានបាន ច្រើនណាស់អឺ ចាហើយលើនេះប៉ប៉ឡើងកែខ្លួនចឹងចង់ឲ្យប៉ប៉ត្រូវគ្នាឡៃឡៃវិញហើយធ្វើរងឲ្យរងការ បើគ្នាវិញណាគ្នាធីមឡាឡាហ៎ឃើញមួយរយៈហ្នឹងគឺឡាឡាក៏ប្រែកែប្រែដូចគ្នាចាវាថាចិត្តតូនអត់ឆេវឆាវបោកចិត្តទទួលយកកដោដែលគេទិញឲ្យគាត់អីចឹងសំខាន់ឡាឡាបានប្រយ័ត្នថាពួកយើងទៀតថាស្រឡាញ់គ្នារបៀបថាអត់គិតរឿងលុយទេឲ្យតែម្នាក់ប្រុសហ្នឹងកែចូលមកក្នុងជីវិតរបៀបថាឡាឡាបើសិនកែប្រែរឿង ខុសខុសពីមុនមកចឹងទៅ កែអត់ទៅឡាឡាយកឲ្យពលយាអត់គិតរឿងលុយប៉ុន្តែប្រាប់ផ្ដាំទៅខាងប្រុសវិញណាបង ឲ្យកែប្រែ កែប្រែឲ្យមានតែអត់រលុយណាកែប្រែផងរលុយផងអត់ខំផងរលុយដេកស៊ីបាល់ហើយ ចិញ្ចឹមប្រពន្ធ តើកាលណាយើងចាប់ដៃយកគ្នាការនេះយើងត្រូវចិញ្ចឹមប្រពន្ធនេះត្រូវអត់ ចា ត្រូវតែរលុយផងកែប្រែឬកែខ្លួនឯងល្អ ចាំបងប្អូនទាំងអស់គ្នាខមមិនថាចង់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 ឲ្យច្រើន ចឹងក៏មិនពាក្យថាដាក់ hashtag ចង់ឲ្យឡាឡានឹងប៉ប៉រៀបការ គ្នាវិញក៏នឹងសប្បាយចិត្តរៀបការជាមួយគ្នា hashtag ចង់ឲ្យឡាឡានឹងប៉ប៉រៀបការចង់ឲ្យឡាឡានឹងប៉ប៉រៀបការក៏មិនច្រើនចឹងឡាឡានឹងប៉ប៉ឃើញក៏មិននឹងចូលក្នុងការជាមួយគ្នាអាវកំពុងតែ trending ឯងឡាយអត់ចង់អត់ចង់អត់ចង់ធ្វើការទេចង់ភ្ជាប់ពាក្យខាងប្រុសលឺអត់ ទៅលេងមុខហើយ មិនបានធ្វើពាក្យអាវនឹងឲ្យគេឃើញ ខ្ញុំពាក់អាវខ្ញុំធ្វើ content ខ្ញុំ អូធ្វើ content មិនចែលឺថាពាក់មកដើម្បីឲ្យគេឃើញយល់អត់ចង់ញ៉ាំបានផ្លែឈើ36មុខមែនអត់ទៀតមែននោះបើគេនៅក្រោម2គូ អឺមែនតា អឺ ម៉ាក់លៀកភ្ជាប់ ម៉ាក់លៀកភ្ជាប់ពីឈិនលីនក៏ភ្ជាប់ពីតែឡាយអត់ភ្ជាប់ពីអីកាយយកហ្មង អេអត់បន្ថយអីយាយ មិនអត់បន្ថយឥឡូវយើងសួរខាងប្រុសវិញពេលដែលឃើញខាងស្រីពាក់អាវអញ្ចឹងនេះអារម្មណ៍យើងមិនម៉េចមានសង្ឃឹមពួកអាវនោះគេទៅសេថាចេះអត់ចង់ធ្វើការទៀតតែគេចង់ភ្ជាប់ពាក្យយកហ្មង អឺចង់ពាក្យមែន អឺ យើងពេលយើងអឺនេះត្រូវគ្នាហើយយើង អេមានថ្ងៃត្រូវគ្នាទៀត តើយើងមិនទាន់នេះ ឥឡូវបាន1%អីចឹង ឥឡូវមែនបាន60 60%ច្រើនណាស់60%ហ៎ ច្រើន អឺបើមិនបានសេរីលឿនលឿនទៅប៉ប៉ព្រោះដោយសារនោះម៉ាក់លែមីអូនស៊ីនលីនណគេចប់ពាក្យតែមួយថ្ងៃទៀតដល់ហើយអញ្ចឹងប៉ប៉ស្រសូតលឿនលឿនណា អូខេ អូខេអញ្ចឹងបងប្អូនត្រៀមមើលមើលព្រោះឥឡូវបាន60%ចា ចាំមើលគូ ហើយអ្នកខមមិនគាត់ភាគច្រើនគាត់ថាឈឺហើយអត់ចាំ អត់ចាំ អត់ឈឺហើយអត់រៀងអីអញ្ចឹង តែប៉ប៉ចូលប្រាសាទឡានបាទឥឡូវឡានចូលនេះតែចូលចិត្តអញតែមិនចូលក្នុងឡានណាចឹងនិយាយតែយ៉ានេះគឺជាឡានចំណងដៃឡាឡាជាមួយនឹងប៉ប៉ថ្ងៃរៀបការមកម្ចាស់ឡានចូលមកឡាននេះប៉ប៉ចូលប្រាសាទឡានបាទឥឡូវឡានចូលនេះតែចូលចិត្តអញតែមិនចូលក្នុងឡានណាចឹងនិយាយតែយ៉ាមេគាត់និយាយថាឡានបានមិនសិនជាឡានទៅកការមួយគ្នាមែនទេណាឡានគាត់ចង់ចំណងដៃមួយគ្រឿងសប្បាយចិត្តអត់ សប្បាយចិត្ត សប្បាយចិត្ត ថាយើងខ្លាចយើង ខ្លាចខ្លាចទឹកភ្នែក ហើយអ្នកខមមិនគាត់ភាគច្រើនគាត់ថាឈឺហើយអត់ចាំ អត់ចាំ អត់ឈឺហើយអត់រៀងអីអញ្ចឹង តែវគ្គហ្នឹងគឺឡាយៗអត់ទាន់ព្រម100%ទេព្រោះឡាយៗចាំតែមើលខាងប្រុសឯងទាំងអស់គ្នាបើថាគេល្អគេកែប្រែអ្វីគ្រប់យ៉ាងទាំងអស់ឡាយៗលើកបើកចាបើកភ្លើងខៀវប៉ុន្តែមេនេះក៏បានជិះទៅថាឧទាហរណ៍បើសិនជាពីរនៅត្រូវនេះមេមីមេមីក៏ឧទាហរណ៍ថាបើពីរនៅត្រូវគ្នាថ្ងៃណាមួយក៏ដូចជាចូលរោងការចាចំណងដៃមេមីចង់ឡានគ្រឿងប៉ុន្តែអត់ដឹងថាឡានមួយណាទេ តែមេគាត់និយាយមិនថាឡានក៏ក្រហមហ្នឹង ស្វាយចិត្តតែ បើនឹងឈូតវាស្អាតស្អាតនេះជិះថតពីម្ល៉េះហ្មងទឹកចិត្តមេធំទេបងយើងមកបែកបង អត់មានសម អត់ ័យ មានសម័យហ៎អូខេ ពុងឡា តែបើនឹងរបបនេះទឹករីលំពីកប៉ប៉នេះ វ៉ៃយ៉ា